រីកមែនទេបារីកសំប្រានីអូអង់ត្រូស្តុបភ្លាមវាមានប្រសិទ្ធភាពស្រូបយកមេរោគដែលបណ្ដាលឲ្យរីកកំចាត់ចោលនិងបញ្ឈប់រីកយ៉ាងម៉េចហើយអូខេនីអូអង់ត្រូស្តុបបញ្ឈប់រីកយ៉ាងមានប្រសិទ្ធភាព